គឺដើរតែបង្អួតដើរតែថតរូបបង្អួតអញ្ចឹងឬក៏យ៉ាងម៉េចដែលគេអានឹងវិរិគុណអ្នកដែលទៅគ្រប់គ្រងផងអ្នកទៅស្វាគមន៍អញ្ចឹងវិរិគុណគេដែលគេសន្តថាដូចថាអាវិចង់និយាយមកអញ្ចឹងដូចបងមានប្រសាសន៍អញ្ចឹងថាទៅដើម្បីគណៈទៅបានថតរូបជាមួយនាយករដ្ឋមន្ត្រីអញ្ចឹងហ្នឹងហើយគេនេះវាប៉ះពាល់ធ្ងន់ណាស់ដល់គេបងប្អូនយើងខំទៅរាប់ម៉ឺនគីឡូដើម្បីទៅស្វាគមន៍អបអរពីពួកប្រទេសជាតិយើងពួកគាត់សុទ្ធតែជាខ្មែរវាត្រូវតែអបអរសាទរសប្បាយរីករាយនៅពេលដែលឃើញនាយករដ្ឋមន្ត្រីខ្មែរបង្ហាញមុខនៅអន្តរជាតិចូលរួមប្រជុំអីចឹងវាមុខមាត់ធំណាស់តែពួកវាលើកមករិះគន់វាយប្រហារទាល់តែកើតឃើញទេតែដល់ពួកអបឆាំងវាទៅធ្វើបាតកម្មវាសរសើរហ្នឹងហើយថាទៅធ្វើបាតកម្មណាបងប្អូនអ្នកទៅធ្វើបាតកម្មមកពីនេះមកពីនោះអូមកពីគ្រប់ប្រទេសខ្លះមកពីអូស្ត្រាលីខ្លះមកពីកាណាដាដើម្បីទៅចូលរួមធ្វើបាតកម្មឃើញទេអ្នកដែលទៅគ្រប់គ្រងវារិះគន់តែអ្នកទៅធ្វើបាតកម្មវាសរសើរហេតុអីបានអ្នកឯងទៅសរសើរអ្នកពួកទៅធ្វើបាតកម្មនោះតែបាតកម្មវាបានផលប្រយោជន៍ស្អីដល់ប្រទេសជាតិមួយម៉ាត់ហ្នឹងតែបាតកម្មវាបានកែប្រែអីកើតទេវាអត់ទេហើយមួយទៀតនេះវាបំផ្លាញតែមុខមាត់ប្រទេសជាតិទេតែហើយគេប្រទេសជាតិខ្លួនឯងឲ្យគេឃើញនិយាយអាក្រក់ពីប្រទេសជាតិខ្លួនឯងវាយប្រហារនាយករដ្ឋមន្ត្រីខ្លួនឯងណាអាហ្នឹងវាតែគ្រប់គ្រងណាស់ពួកអាបាតកម្មហើយឥឡូវបាតកម្មមានប្រមាណអ្នកបើប្រៀបធៀបទៅអ្នកគ្រប់គ្រងនោះហ្នឹងបន្តអ្នកគ្រប់គ្រងវាចោតថារដ្ឋាភិបាលយើងទិញឲ្យលុយឲ្យលុយអ្នកខ្លះអត់បានទៅផងសត្វតែមានបានចូលទៅប្រជុំកើតបានចូលទៅកន្លែងជួបជុំគ្នាកើតហើយបាននេះគេធ្វើឲ្យនឹងទាល់តែគេស្គាល់ឋានណាជាអ្នកណែនាំមិនមែនជាទៅបានគ្រប់គ្នាទេបើទៅបានគ្រប់គ្នាណាគេបើកចង្ហោណាមិនដល់រាប់ម៉ឺននោះនិយាយមកមកកាប់លុយចឹងទៅបាទដូចពួកអបាតកម្មឯងទេទៅពីណាទៅក៏បានដែរពីពួកវានៅក្រៅតែសេចក្ដីលោឡាហ្នឹងអត់បានប្រយោជន៍ដូចបងសេរីធ្លាប់មានប្រសាសន៍អញ្ចឹងគេវត្តដូចអត់ដឹងទេ